សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិន ចូលមានចិត្តសប្បុរសដល់គ្នាទៅវិញទៅមក វា ជា អសត់ ព្យាបាល ដ៏ ស័ក្តិសិទ្ធិ ទៅ កាន់ ដួង ចិត្ត របស់ មនុស្ស គឺ ពាក្យ ថា ឲ្យ ខ្ញុំ សុំ ទោស សុំ អត់ ទោស ឲ្យ ខ្ញុំ ផង ពាក្យ ទាំង នេះ នាំ ឲ្យ មាន ការ ផ្លាស់ ប្រែ នៅ ក្នុង ទំនាក់ ទំនង ដែល បាក់ បែក ហើយ ជួយ ព្យាបាល និង ស្ដារ ជីវិត ដែល ព្រះ ស្រាំ ឡើង វិញ លោក Edward Herbert ធ្លាប់ មាន ប្រសាសន៍ ថា មនុស្ស ដែល មិន អត់ ទោស ឲ្យ អ្នក ដទៃ ដូច ជា ផ្ដាច់ ស្ពាន ដែល ខ្លួន ត្រូវ ដើរ ឆ្លង កាត់ អញ្ចឹង ដែរ ត្បិត មនុស្ស គ្រប់ គ្នា ត្រូវ ការ ឲ្យ គេ អត់ ទោស ដល់ ខ្លួន ហើយវាគឺជាអំណួតនឹងការមិនព្រមទទួលស្គាល់កំហុសដែលធ្វើឲ្យយើងពិបាកក្នុងការនិយាយថាឲ្យខ្ញុំសុំទោស ហើយបងចង់ដោះស្រាយបញ្ហាដែលនាំឲ្យយើងទាំងពីរបាក់បែកគ្នាជាទូទៅមនុស្សយើងមានទំនោរទម្លាក់កំហុសទៅលើបុគ្គលម្នាក់ទៀតហើយបញ្ហានេះកើតឡើងតាំងពីចំនួនដើមកំណើតមនុស្សលោកមក អាដាម ហេតុអ្វីបានជាឯងធ្វើបែបនេះ អាដាម បានទម្លាក់កំហុសទៅលើភរិយារបស់គាត់ ដោយនិយាយថា ស្ត្រីដែលព្រះអង្គប្រទានឲ្យមកនៅជាមួយទូបង្គំនោះ បានឲ្យផ្លែឈើទូបង្គំ ហើយទូបង្គំក៏ទទួលទានដែរ ក្នុងព្រះគម្ពីរលោកុត្តរជំពូក 3 ខ 12 ប្រិយមិត្តអ្នកស្ដាប់ជាទីស្រឡាញ់ ការនិយាយថា ឲ្យខ្ញុំសុំទោស សុំអត់ទោសឲ្យខ្ញុំផង នេះគឺជាការទទួលយកកំហុសមកដាក់លើស្មារបស់អ្នក ហើយប្រាប់អ្នកដទៃថាអ្នកព្រមទទួលយកផលវិបាកដែលបង្កឲ្យមានការបាក់បែកនេះពិតប្រាកដណាស់យើងមានវិធីជាច្រើនផ្សេងទៀតដែលអ្នកអាចសាកល្បងធ្វើដើម្បីកសាងស្ពានចម្លងនេះអ្នកអាចនិយាយថាសូមបំភ្លេចវាចោលទៅឬតោះយើងឈប់និយាយអំពីវាតទៅទៀតឬក៏អ្នកអាចនិយាយថាខ្ញុំគិតថាយើងទាំងពីរត្រូវតែស្ដីបន្ទោសចុចៗៗៗ ប៉ុន្តែគ្មានអ្វីមួយដែលមានអំណាចព្យាបាលខ្លាំងជាងពាក្យទាំងប្រមាណម៉ាត់គឺថាឲ្យខ្ញុំសុំទោស គឺប្រៀបបីដូចជាការព្យាយាមពាក់អាវទាំងមានកំបិតសៀតពីក្រោយខ្នងរបស់អ្នក ខ្ញុំដឹងអំពីអ្វីដែលអ្នកកំពុងតែគិត តើអ្នកមិនសោកស្ដាយទេឬអីដែលទំនាក់ទំនងរបស់អ្នកទទួលការឈឺចាប់ដែលមនុស្សម្នាក់ដែលអ្នកស្រឡាញ់និងរាប់អានបំផុតឥឡូវនេះគេគេចវេះចេញពីអ្នកឬបានបែកចេញពីអ្នកហេតុអ្វីអ្នកមិនប្រាប់មិត្តភ័ក្តិ ឬដៃគូអំពីអារម្មណ៍របស់អ្នកថាអ្នកពិតជាសោកស្ដាយយ៉ាងខ្លាំងដែលទំនាក់ទំនងរបស់យើងបានឈឺចាប់និងប្រាប់ថាអ្នកចង់ឃើញទំនាក់ទំនងរបស់យើងត្រូវបានស្ដារឡើងវិញការសារភាពដោយសុទ្ធចិត្តបែបនេះពិតជានាំមកនូវការព្យាបាលវាប្រហែលជាចាំបាច់សម្រាប់ភាគីម្ខាងទៀតក្នុងការទទួលយកចំណែករបស់គេនៅក្នុងកំហុសផងដែរជាច្រើនឆ្នាំមុនលោកសាវកពលបានសរសេរគោលការណ៍ណែនាំដ៏ពិសេសទាំងនេះសម្រាប់ទំនាក់ទំនងដែលប្រេះស្រាំរបស់មនុស្សថាជួមានចិត្តសប្បុរសដល់គ្នាទៅវិញទៅមកទាំងមានចិត្តទន់សណ្ដោសហើយអត់ទោសឲ្យគ្នាទៅវិញទៅមកដូចជាព្រះបានអត់ទោសឲ្យអ្នករាល់គ្នានៅក្នុងព្រះគ្រីស្ទដែរក្នុងព្រះគម្ពីរអេភេសូជំពូក4ខ32ការចងចាំកំហុសគឺជាចរិតរបស់មនុស្សប៉ុន្តែការអត់ទោសកំហុសវិញគឺជាចរិតលក្ខណៈរបស់ព្រះនៅពេលដែលព្រះយេស៊ូវឆ្លើយសំណួរអំពីការអត់ទោសទ្រង់បានប្រាប់ពេត្រុសដែលជាអ្នកនេសាទថាយើងត្រូវអត់ទោសឲ្យគេ70ដង7ដងព្រះគម្ពីរម៉ាថាយជំពូក18ខ22នៅពេលដែលអ្នកគិតថាអ្នកមិនអាចនិយាយពាក្យថាឲ្យខ្ញុំសុំទោសសូមអត់ទោសឲ្យខ្ញុំផងសូមនឹកចាំអំពីបុគ្គលដ៏កំសត់ម្នាក់ដែលត្រូវបានជាប់ឆ្កាងនៅក្រោមដៃរបស់ពួករ៉ូម៉ាំងនៅពេលដែលទ្រង់មានបន្ទូលថាអោព្រះបិតាអើយសូមព្រះអង្គអត់ទោសឲ្យអ្នកទាំងនេះផងតែបិទគេមិនដឹងថាគេកំពុងធ្វើអ្វីឡើយក្នុងព្រះគម្ពីរលូកាជំពូក23ខ34ដូច្នេះសូមទទួលយកកម្លាំងរបស់ព្រះក្នុងការដែលហ៊ាននិយាយថាឲ្យខ្ញុំសុំទោសសូមអត់ទោសឲ្យខ្ញុំផងសូមអរគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមក្នុងព្រះគម្ពីរម៉ាថាយជំពូក18ពីខ21ដល់ខ35អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org